កម្មវិធីទី43ឥឡូវនេះសូមលោកអ្នកជួបជាមួយនឹងលោកគ្រូម៉ងបណ្ណាបាសដែលលោកគ្រូនឹងនិទានរឿងស្តីអំពីលោកនីកូដេមប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំម៉ងបណ្ណាបាសខ្ញុំវិលត្រឡប់មកជួបប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនាំរឿងមួយទៀតមកនិទានជូនគឺរឿងការកើតជាថ្មីនិងការរួមរស់នៅក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់រឿងនេះដកស្រង់ចេញពីដំណឹងល្អរបស់លោកយូហានជំពូក3ពីខ1ដល់ខ21មាននិមន្តជាតិយូដាម្នាក់ឈ្មោះនិកូដេមលោកនៅខាងគណៈផារីស៊ីលោកបានមកគាល់ព្រះយេស៊ូវទាំងយប់ហើយទូលព្រះអង្គថាលោកគ្រូយើងខ្ញុំដឹងថាព្រះជាម្ចាស់បានចាត់លោកគ្រូឲ្យមកបង្រៀនយើងខ្ញុំត្បិតគ្មានអ្នកណាអាចធ្វើទីសម្គាល់ដូចជាលោកគ្រូបានឡើយវាលែងតែព្រះជាម្ចាស់គង់ជាមួយអ្នកនោះព្រះយេស៊ូវមានប្របន្ទូលទៅគាត់ថាខ្ញុំសូមជម្រាបលោកឲ្យដឹងច្បាស់ថាប្រសិនបើមនុស្សមិនកើតជាថ្មីទេគេមិនអាចឃើញព្រះរាជរបស់ព្រះជាម្ចាស់បានឡើយលោកនិកូដេមទូលសួរព្រះអង្គថាចុះបើមនុស្សមានវ័យចាស់ទៅហើយនោះធ្វើដូចម្តេចឲ្យអាចកើតជាថ្មីម្ដងទៀតបានតើគេអាចចូលទៅក្នុងផ្ទៃម្ដាយហើយកើតមកម្ដងទៀតបានឬទេព្រះយេស៊ូវមានប្របន្ទូលតបទៅគាត់វិញថាខ្ញុំសូមជម្រាបលោកឲ្យដឹងច្បាស់ថាប្រសិនបើមនុស្សមិនកើតពីទឹកនិងពីព្រះវិញ្ញាណទេគេពុំអាចចូលក្នុងព្រះរាជព្រះជាម្ចាស់បានឡើយអ្នកណាកើតមកជាមនុស្សអ្នកនោះនៅតែជាមនុស្សដដែលរីឯអ្នកដែលកើតពីព្រះវិញ្ញាណវិញអ្នកនោះមានព្រះវិញ្ញាណនៅក្នុងខ្លួនពេលខ្ញុំជម្រាបលោកថាអ្នករកគ្នាត្រូវកើតជាថ្មីសូមកុំឆ្ងល់ឲ្យសោះខ្យល់ចង្បក់ទៅទិសណាក៏បានលោកលឺស្នូរបស់វាតែលោកពុំដឹងថាខ្យល់បក់មកពីទីណាទៅទីណាឡើយរីឯអ្នកដែលកើតមកពីព្រះវិញ្ញាណក៏ដូចនោះដែរលោកនេះក៏ដឹងទូសួរព្រះអង្គថាតើការទាំងនេះអាចនឹងកើតឡើងដោយម្តេចបានព្រះយេស៊ូវមានប្រមាណទូថាលោកជាគ្រូរបស់ជនជាតិអ៊ីស្រាអែលហេតុម្តេចក៏លោកមិនជ្រាបពីសេចក្តីទាំងនេះអញ្ចឹងខ្ញុំសូមជម្រាបលោកឲ្យដឹងច្បាស់ថាយើងនិយាយអំពីសេចក្តីណាដែលយើងដឹងហើយយើងធ្វើជាបន្ទាល់បញ្ជាក់នៅហេតុការណាដែលយើងបានឃើញតែអ្នករស់គ្នាមិនទទួលសក្ខីភាពរបស់យើងទេពេលខ្ញុំនិយាយអំពីហេតុការនៅផែនដីនេះអ្នករស់គ្នាមិនជឿទៅហើយចុះតម្រាំបើខ្ញុំនិយាយអំពីហេតុការនៅឋានបរមសុខវិញនោះតើអ្នករស់គ្នានឹងជឿដូចម្តេចបានពុំដែលមានអ្នកណាបានឡើងទៅឋានបរមសុខឡើយគឺមានតែបុត្រមនុស្សប៉ុណ្ណោះដែលបានយាងចុះពីឋានបរមសុខមកកាលនៅវាលហោឋានលោកម៉ូសេបានលើកពស់ឡើងយ៉ាងណាបុត្រមនុស្សនឹងត្រូវគេលើកឡើងយ៉ាងដូច្នោះដែរដើម្បីឲ្យអស់អ្នកដែលជឿលើព្រះអង្គមានជីវិតអស់កលជានិច្ចព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយព្រះអង្គប៉ុណ្ណោះរបស់ព្រះអង្គនោះដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រានោះមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនាសឡើយព្រះជាម្ចាស់បានចាត់ព្រះបុត្រារបស់ព្រះអង្គឲ្យយាងមកក្នុងលោកនេះពុំមែនដើម្បីមកដាក់ទោសមនុស្សលោកទេគឺដើម្បីសង្គ្រោះមនុស្សលោកដោយសារព្រះបុត្រានោះវិញអ្នកជឿលើព្រះបុត្រាមិនត្រូវទទួលទោសទេរីឯអ្នកមិនជឿបានទទួលទោសរួចជាស្រេចទៅហើយព្រោះគេពុំបានជឿលើព្រះនាមព្រះបុត្រាតែមួយរបស់ព្រះជាម្ចាស់ហេតុដែលបណ្ដាលឲ្យមានទោសដូច្នេះគឺពន្លឺបានមកក្នុងពិភពលោកប៉ុន្តែមនុស្សលោកចូលចិត្តភាពងងឹតជាជាងពន្លឺត្បិតអំពើរបស់គេសុទ្ធតែអាក្រក់អស់អ្នកដែលប្រព្រឹត្តអំពើអាក្រក់គេតែងតែស្អប់ពន្លឺហើយមិនចូលមករកពន្លឺឡើយព្រោះខ្លាចគេឃើញអំពើដែលខ្លួនប្រព្រឹត្តផ្ទុយទៅវិញអស់អ្នកដែលប្រព្រឹត្តតាមសេចក្តីពិតតែងតែចូលមករកពន្លឺដើម្បីឲ្យគេឃើញថាអំពើដែលខ្លួនប្រព្រឹត្តនោះស្របតាមព្រះជាម្ចាស់មែនព្រះយមិនអ្នកស្ដាប់ជាទីមេត្រីតាមរយៈរឿងដែលខ្ញុំបាននិទានជម្រាបជូននេះព្រះយមិនបានដឹងថាមានកំពូលមនុស្សម្នាក់មហាបរិសម្នាក់ដែលជានិមឺនជនជាតិយូដាគឺឈ្មោះលោកនីកូដេមតាមការសិក្សាស្រាវជ្រាវបានបញ្ជាក់ឲ្យដឹងថាលោកនីកូដេមនេះលោកជាមហាបរិសម្នាក់ក្នុងកំពូលមហាបរិសទាំង3រូបនៅប្រទេសអ៊ីស្រាអែលហើយប្អូនលោកម្នាក់ទៀតបងប្អូនគាត់ម្នាក់ទៀតនោះក៏ជាមហាបរិសដែរឈ្មោះថាយូសេហ្វុសហើយយូសេហ្វុសនេះជាកំពូលប្រវត្តិវិទូជាអ្នកប្រវត្តិសាស្ត្រដែលតសេកត់ត្រាទុកពីប្រវត្តិសាស្ត្ររបស់អ៊ីស្រាអែលដែលគេគោរពនៅទូទាំងពិភពលោកគាត់នេះជានាមើលជនជាតិយូដាផងគាត់ជាបណ្ឌិតខាងឯសាសនាផងហើយគាត់ក៏ជាសមាជិករបស់គណៈផារីស៊ីដែលគេគោរពរាប់អានយ៉ាងខ្លាំងហើយគាត់បានមករកព្រះយេស៊ូវទាំងយប់
មូលហេតុដែលគាត់មករត់ទាំងយប់ប្រគាត់មិនហ៊ានមកនៅពេលថ្ងៃដោយសារគេឈ្មោះគាត់កិត្តិនាមគាត់ខ្ពង់ខ្ពស់ល្បីល្បាញពេកកាលណាមករត់ព្រះយេស៊ូវទាំងថ្ងៃឬនេះនឹងផ្អើលយ៉ាងខ្លាំងហើយវាអាចធ្វើឲ្យប៉ះពាល់នឹងរង្គោះរង្គើទៅដល់កិច្ចការងារទៅដល់អាជីវកម្មរបស់លោកដែលលោកជាអនិមឺនដែលលោកជាប្រមុខឬក៏ជាមគ្គទេសម្នាក់របស់ជនជាតិយូដាប៉ុន្តែនេះសានលោកសង្កេតឃើញថាព្រះយេស៊ូវមានលក្ខណៈពិសេសខុសអំពីបរមសាស្តាឬក៏បរមគ្រូដតីគាត់មកជួបព្រះយេស៊ូវទាំងយប់ហើយពាក្យដំបូងដែលគាត់ទទួលស្គាល់ព្រះយេស៊ូវគឺពាក្យថាលោកគ្រូយើងខ្ញុំដឹងច្បាស់ថាព្រះជាម្ចាស់បានចាត់លោកគ្រូឲ្យមកបង្រៀនយើងខ្ញុំត្បិតគ្មានអ្នកណាធ្វើទីសម្គាល់ដូចជាលោកគ្រូបានឡើយវាលែងតែព្រះជាម្ចាស់គង់ជាមួយអ្នកនោះទីនេះគាត់ទទួលស្គាល់ថាព្រះយេស៊ូវជាបរមគ្រូហើយពាក្យដែលគាត់ប្រើគឺរ៉ាប៊ីហើយលោកចាត់ទុកព្រះយេស៊ូវថាជាបរមគ្រូដែលព្រះជាម្ចាស់ចាត់មកបាទគ្រប់ពេលដែលព្រះយេស៊ូវបង្រៀនគាត់សង្កេតឃើញថាព្រះអង្គបង្រៀនមានសិទ្ធិមានអំណាចមានឫទ្ធានុភាពមានទីសង្កត់នឹងការអស្ចារ្យកាត់ឡើងខុសអំពីការបង្រៀនរបស់បរមគ្រូដទៃទៀតព្រះយេស៊ូវបង្រៀនពេញដោយអំណាចពេញដោយឫទ្ធានុភាពហើយពេញដោយសេចក្តីពិតហើយពេញដោយព្រះគុណផងហើយព្រះយេស៊ូវបានគោះតម្រង់លោកនាំលោកឈានឲ្យមុជជ្រៅទៅក្នុងសេចក្តីពិតមួយទៀតថាគ្រាន់តែលោកដឹងថាខ្ញុំជាបរមគ្រូនឹងមិនគ្រប់គ្រាន់ទេហើយមិនអាចឃើញរាជរបស់ព្រះជាម្ចាស់បានឡើយបើចង់ឃើញរាជរបស់ព្រះជាម្ចាស់តរតែកើតជាថ្មីបាទពាក្យនេះជាពាក្យសំខាន់ណាស់ជាគន្លឹះនៃជំនឿរបស់គ្រីស្ទសាសនាហើយគ្រីស្ទសាសនានឹងដូចសាសនាដទៃទៀតដែរបើគ្រីស្ទសាសនាមិនមានលក្ខណៈពិសេសមួយហៅថាការកើតជាថ្មីនោះទេព្រោះសាសនាទូទៅគ្រាន់តែមានន័យថាការបង្រៀនការប្រដៅទៅរកផ្លូវត្រូវទៅរកផ្លូវល្អតែប៉ុណ្ណោះឯងតែព្រះយេស៊ូវចង់បង្ហាញឲ្យដឹងថាព្រះអង្គមិនមែនមកគ្រាន់តែជាអ្នកនាំសាសនាមកប៉ុណ្ណោះទេគឺនាំការកើតជាថ្មីនាំទំនាក់ទំនងថ្មីនាំគោលបំណងថ្មីនាំគោលដៅថ្មីនៃការរស់នៅគឺនាំជ័យជំនះថ្មីគឺឲ្យយើងមានជីវិតពេញបរិបូរណ៍និងជីវិតអស់កលជានិច្ចទីនេះលោកនីកូដឹមក៏ចាប់អារម្មណ៍នឹងការនោះក៏សួរថាខ្ញុំចាស់អញ្ចឹងទៅហើយនេះតើធម្មបានខ្លៃមកជាបណ្ឌិតច្បាប់បណ្ឌិតខាងក្រឹត្យវិន័យបណ្ឌិតខាងសាសនានេះចំណាស់នេះរៀនយូរណាស់ហើយធ្វើការក៏យូរណាស់ដែរធម្មបានគេឈ្មោះកម្រិតនេះតើឲ្យខ្ញុំចូលពោះម្ដាយកាត់ជាថ្មីម្ដងទៀតដែរព្រះយេស៊ូវក៏ឆ្លើយថាមែនទេមិនមែនត្រូវចូលទៅពោះម្ដាយកាត់ជាថ្មីទេមិនមែនកើតតាមបែបធម្មតានឹងទេគឺកើតដោយសារទឹកនិងកើតដោយសារព្រះវិញ្ញាណមានន័យដូចគ្នាគឺព្រះអង្គរំលឹកគាត់ទៅដល់ពេលដែលព្រះបង្កើតមនុស្សដំបូងចេញពីដីឥដ្ឋហ្នឹងហើយដែលព្រះអង្គដាក់ឈ្មោះមនុស្សប្រុសថាអាដាមហើយមនុស្សស្រីថាអេវ៉ាហ្នឹងពេលព្រះអង្គបង្កើតអាដាមហ្នឹងចេញពីដីឥដ្ឋព្រះអង្គបានផ្លុំខ្យល់ដង្ហើមព្រះអង្គផ្ទាល់ផ្លុំព្រះវិញ្ញាណនេះបញ្ចូលទៅគាត់ហើយគាត់ក៏ក្លាយជាមនុស្សដែលមានព្រលឹងរស់ឡើងដូច្នេះមនុស្សមាន3សមាសភាពគឺមានរូបកាយហើយមានវិញ្ញាណហើយមានព្រលឹងបាទមានផ្សំដែលភាព3យ៉ាងដ៏សំខាន់ហ្នឹងហើយដល់ក្រោយពីអាដាមបានធ្វើបាបមនុស្សក៏ងប់ខាងឯវិញ្ញាណមនុស្សស្លាប់ខាងឯវិញ្ញាណស្លាប់ខាងឯសម្ព័ន្ធញាណតាក់ទងជាមួយព្រះលែងបានស្លាប់ខាងឯវិចារណញាណពិចារណាយល់អាត្រូវទៅជាខុសអាខុសនឹងទៅជាត្រូវយល់ហើយស្លាប់ខាងឯអភ័ន្តរញាណការបាក់សម្ដែងពីព្រះជាម្ចាស់លែងមានទៀតទទួលតែការបាក់សម្ដែងពីខ្មោចព្រៃបិសាចអរុករណតាទៅវិញឃើញតែភ័យខ្លាចភ័យខ្លាចហើយដោយខុសនេះខុសនោះធ្វើសែននេះសែននោះដើម្បីកុំឲ្យអ្នកតាកាច់កុំឲ្យខ្មោចព្រៃបិសាចខឹងសម្មាដូនថាខឹងសម្មាជាដើមហើយដូចនេះតំណាក់តំណងមនុស្សជាមួយព្រះដែលល្អដែលល្អល្អិនស្អិតល្មួតដោយឪពុកហើយនឹងកូនកូនឪពុកនោះវាទៅជាដាច់ដោចមនុស្សមានតំណងជាមួយខ្មោចព្រៃបិសាចអសុរកាយទៅវិញអញ្ចឹងព្រះយេស៊ូវក៏បានរៀនគាត់តទៅទៀតថាការដែលមនុស្សកើតពីមនុស្សមាននៅតែជាមនុស្សតដែលតោះតកើតពីព្រះវិញ្ញាណទើបមានព្រះវិញ្ញាណនៅក្នុងខ្លួននេះព្រះអង្គបានប្រៀបធៀបថាទឹកនោះគឺនិយាយអំពីព្រះគុណហើយខ្យល់នោះគឺនិយាយអំពីព្រះវិញ្ញាណសម័យមុនសម័យដែលមនុស្សធ្វើតាមការបង្រៀនរបស់លោកម៉ូសេហ្នឹងគេហៅថាចំនួនក្រឹត្យវិន័យចំនួនក្រឹត្យវិន័យកូនប្រុសដែលកើតឡើង8ថ្ងៃត្រូវតែកាត់ស្បែកចុងស្វាហ៍ចុងស្វាហ៍គឺអង្គជាតិរបស់បុរសនេះឯងបញ្ជាក់ថាយើងញែកជីវិតកូនប្រុសយើងឲ្យទៅជាកូនរបស់ព្រះទៅជាប្រជារាស្ត្ររបស់ព្រះញែកវាដាច់ដោយឡែកពីលោកីដើម្បីថ្វាយព្រះតាមរយៈការកាត់ស្បែកឬក៏កាត់ចុងស្វាស្នេះឯងហើយប្រពៃនេះនេះនៅតែអនុវត្តដល់សពថ្ងៃក្នុងចំណោមអ្នកកាន់សាសនាយូដាអ្នកកាន់សាសនាអ៊ីស្លាមហ
ហើយមួយទៀតដើម្បីឲ្យយើងទៅជាបជារិះរបស់ព្រះនឹងទៅជាក្រុមបូជាចាររបស់ព្រះនឹងត្រូវតែកាន់តាមក្រឹត្យវិន័យដែលព្រះប្រទានមកតាមរយៈលោកម៉ូសេក្រឹត្យវិន័យនេះចែកជា3បែបគឺក្រឹត្យវិន័យខាងសីលធម៌ក្រឹត្យវិន័យ10ប្រការក្រឹត្យវិន័យខាងពិធីបុណ្យគឺត្រូវតែមានធ្វើបុណ្យធ្វើទានតាមទំនៀមទម្លាប់របស់សាសន៍យូដានឹងគឺមានទាំងការថ្វាយយ៉ាញ់បូជាផងដែរឥឡូវនេះដល់ពេលព្រះអង្គក៏ពងតែណែនាំរាជរបស់ព្រះជាម្ចាស់ដែលខុសអំពីការដែលគ្រាន់តែដើរតាមក្រឹត្យវិន័យដែលខុសពីការគ្រាន់តែកាត់ស្បែកគឺរាជរបស់ព្រះអង្គយើងអាចមើលឃើញហើយយើងអាចចូលទៅក្នុងរាជនោះបានតាមរយៈការកាត់ជាថ្មីកាត់ជាថ្មីដោយសារព្រះគុណមិនមែនដោយសារក្រឹត្យវិន័យទៀតទេដូច្នេះទឹកនោះគឺសំដៅទៅព្រះគុណព្រះគុណដែលតិចតិចុំដូចទឹកមិនក្តៅក្រហាយមិនកាត់ទោសមិនថ្កោលទោសមិនជំនុំជម្រះអ្នកណាមួយឡើយគឺព្រះគុណមកសំដែងសេចក្តីសន្តោសប្រោះប្រណីអត់ទោសលើកស្ទួយកែឆ្នៃស្ដារឡើងវិញស្រោចស្រង់ឡើងវិញទទួលស្គាល់ឡើងវិញហើយលើកតម្កើងឲ្យមានកិត្តិយសឲ្យមានសេរីរុងរឿងមានឋានៈនៅក្នុងរូបកាយរបស់ព្រះគ្រីស្ទនៅក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់និងនៅក្នុងសង្គមហើយព្រះវិញ្ញាណគឺព្រះវិញ្ញាណដែលប្រទានឲ្យម្នាក់ៗនោះបានទទួលជីវិតអស់កលជានិច្ចបានទទួលអំណោយទានផ្សេងៗហើយនឹងបានទទួលគោលបំណងរបស់ព្រះអង្គបហាតីរបស់ព្រះអង្គក្នុងការរស់នៅតាមរស់នៅដើម្បីស្អីហើយព្រះវិញ្ញាណនេះនឹងបង្កើតនៅផលផ្លែក្នុងជីវិតអស់អ្នកដែលជឿទីនេះសំខាន់ណាស់គឺព្រះគុណហើយនឹងព្រះវិញ្ញាណព្រះគុណប្រៀបដូចជាមនុស្សម្នាក់ដែលស្លាប់យើងមិនអាចដឹងឮអីទាំងអស់ព្រះគុណមកប្រោះយើងឲ្យរស់សិនហើយដល់ពេលយើងរស់ហើយទើបព្រះមានបន្ទូលមកកាន់យើងទើបយើងស្ដាប់ព្រះបន្ទូលព្រះអង្គឮបើអត់មានព្រះគុណទេមនុស្សស្ដាប់ព្រះបន្ទូលព្រះអង្គមិនឮហើយមិនយល់នេះដោយសារអីដោយសារគេអត់បានស្គាល់ព្រះគុណគេរស់នៅក្នុងសេចក្តីងងឹតគេរស់នៅក្នុងអំណាចនៃបាបគេរស់ក្រោមអំណាចជិះជាន់របស់មារសាតាំងប៉ុន្តែពេលដែលព្រះគុណជះពន្លឺមកលើយើងយើងភ្លឺយើងរស់យើងចាប់ដើមអាចត្រេះរិះដឹងថាអូព្រះស្រឡាញ់មនុស្សព្រះចាត់ព្រះយេស៊ូវមកសក្ដិជួខ្ញុំហើយខ្ញុំក៏ទទួលជឿព្រះអង្គខ្ញុំមានជីវិតអស់កលជានិច្ចបើគ្មានព្រះគុណទេព្រះវិញ្ញាណក៏មិនអាចធ្វើការនៅក្នុងជីវិតអ្នកដែលស្ដាប់ឬព្រះបន្ទូលព្រះអង្គឲ្យយល់ហើយទទួលព្រះគ្រីស្ទបានដែរទីនេះព្រះគុណខុសអំពីក្រឹត្យវិន័យព្រះគុណគឺការសន្តោសប្រណីក្រឹត្យវិន័យគឺតតែធ្វើដោយក្រឹត្យវិន័យទៀមទាទើបរួចខ្លួនទើបបានពរហើយបើធ្វើខុសនឹងទទួលទោសនិងទទួលបណ្ដាសាឥឡូវនេះនុកនិកដាមគាត់ចាប់ផ្ដើមសួរថែមទៀតថាតើការទាំងអស់នេះអាចនឹងកើតឡើងដូចម្ដេចបានព្រះយេស៊ូវក៏មានបន្ទូលទៅលោកថាលោកឃើញលោកនឹងជាគ្រូរបស់ជនជាតិអ៊ីស្រាអែលមិនក៏មិនជៀបសេចក្ដីទាំងនេះព្រះយេស៊ូវចង់សួរគាត់ថាឃើញលោកដឹងហើយថាមនុស្សត្រូវតែកាត់ស្បែកនៅថ្ងៃទី8កាត់ស្បែកកូនប្រុសនោះដើម្បីញែកកូនប្រុសថាជារបស់ព្រះជារាជរបស់ព្រះជាអ្នកដើរតាមព្រះហើយលោកអត់ដឹងថានៅគ្រាចុងក្រោយនេះមនុស្សមិនចាំបាច់កាត់ស្បែកទៀតទេគឺមនុស្សថ្វាយដួងចិត្តទៅព្រះអង្គមនុស្សកាត់ស្បែកនេះដួងចិត្តដែលមានចែងទុកក្នុងទុតិយកថាចំពុក30ខ6មានន័យថាព្រះជាម្ចាស់នឹងនាំពុជពងរបស់មនុស្សទាំងអ៊ីស្រាអែលទាំងសាសន៍ដទៃនៅគ្រាចុងក្រោយនេះឲ្យកាត់ស្បែកនេះដួងចិត្តចេញអំពីការពឹងលើក្រឹត្យវិន័យការពឹងលើខ្លួនឯងមកថ្វាយចិត្តគំនិតខ្លួននឹងទៅដល់ព្រះអង្គហើយនឹងស្រឡាញ់ព្រះអង្គអស់ពីចិត្តអស់ពីគំនិតហើយនឹងមានជីវិតអស់កលជានិច្ចហើយខ្ញុំចង់នាំប្រិយមិត្តទៅពិចារណានៅបទគម្ពីរមួយទៀតគឺនៅក្នុងគម្ពីរអេសេគៀលអេសេគៀលជំពូក36ខ25ទៅដល់ខ27យើងនឹងប្រោះទឹកដ៏បរិសុទ្ធលើអ្នករាល់គ្នាខ្ញុំបានជ្រាបហើយតែទឹកនេះគឺអីគឺព្រះគុណមិនមែនក្រឹត្យវិន័យទៀតទេព្រះគុណដ៏បរិសុទ្ធផងនឹងប្រោះទឹកលើបរិសុទ្ធលើអ្នករាល់គ្នានោះអ្នករាល់គ្នានឹងបានបរិសុទ្ធយើងនឹងជម្រះអ្នករាល់គ្នាឲ្យបានស្អាតបរិសុទ្ធផុតពីអំពើសៅហ្មងទាំងឡាយលែងឲ្យអ្នករាល់គ្នាជាប់ចិត្តនឹងព្រះខ្លែងខ្លាយទាំងប្រមាណយើងនឹងប្រគល់ចិត្តគំនិតថ្មីឲ្យអ្នករាល់គ្នាហើយយើងនឹងដាក់វិញ្ញាណថ្មីក្នុងអ្នករាល់គ្នាយើងនឹងដកចិត្តរឹងដូចថ្មចេញពីអ្នករាល់គ្នារួចឲ្យអ្នករាល់គ្នាមានចិត្តអាណិតអាសូរវិញហើយខ27យើងនឹងដាក់វិញ្ញាណរបស់យើងក្នុងអ្នករាល់គ្នាដើម្បីឲ្យអ្នករាល់គ្នាអាចធ្វើតាមច្បាប់និងកាន់តាមវិន័យរបស់យើងបានហើយច្បាប់នេះជាច្បាប់ថ្មីរបស់ព្រះអង្គវិន័យនេះជាវិន័យរបស់ព្រះវិញ្ញាណគឺជឿព្រះយេស៊ូវមានជីវិតអស់កលជានិច្ចស្រឡាញ់គ្នាទៅវិញទៅមកដោយព្រះជាម្ចាស់ស្រឡាញ់យើងដែរពេលដែលលោកនេះក៏ដឹងលើដូច្នោះគាត់ក៏ចាប់ដើមគិតដល់អ្វីដែលគាត់បង្រៀនកន្លងមក
គាត់បង្រៀនគេឲ្យរង់ចាំព្រះមេស៊ីឲ្យរង់ចាំព្រះគ្រីស្ទហើយគាត់បង្រៀនគេឲ្យយល់អំពីក្រឹតវិន័យយល់អំពីការថ្វាយយ៉ាញ់បូជាយល់អំពីការកាត់ស្បែកឥឡូវព្រះយេស៊ូវសួរគាត់ថាគេអ្នកនឹងជាគ្រូរបស់ជនជាតិអ៊ីស្រាអែលលោកមិនជ្រាបសេចក្តីទាំងនេះមិនជ្រាបថានៅគ្រាចុងក្រោយនេះព្រះនឹងដាក់ព្រះវិញ្ញាណព្រះអង្គនៅក្នុងដួងចិត្តមនុស្សនេះឥឡូវនេះធ្វើម៉េចឲ្យមានព្រះវិញ្ញាណនឹងតតែព្រះគុណព្រះអង្គសម្ដែងមកលើយើងហើយយើងបានទទួលព្រះគុណនោះយើងនឹងកើតជាថ្មីហើយព្រះវិញ្ញាណរបស់ព្រះគ្រីស្ទនឹងមកគង់ក្នុងយើងហើយដឹកនាំយើងបំផ្លាស់បំប្រែយើងបង្កើតផលព្រះវិញ្ញាណនៅក្នុងយើងហើយប្រទានអំណោយទានដល់យើងឲ្យរស់ក្នុងជីវិតមួយជាហៅថាជីវិតពេញបរិបូរណ៍សូមព្រះជាម្ចាស់ប្រទាន